ស្វាគមន៍ថ្ងៃនេះមានជាលើកទី1របស់ខ្ញុំបាទបានមកនៅប្រាសាទអង្គរវត្តហើយមានរឿងច្រើនកំពុងតែរងចាំទស្សនាមើលព្រះអាទិត្យចាប់ផ្ដើមរះ នេះគឺជាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលគាត់បានមកទស្សនានៅប្រាសាទអង្គរវត្តចាំមើលថ្ងៃរះនៅចំកំពូលនៃប្រាសាទអង្គរវត្ត โอเคยืนหนึ่งจำตัวสนามเมื่อไปหาตัดหนึ่งเรียนแล้วไปมันตะเกียบเลย